Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. Qala Rasulullah sallallahu alaihi wasallam, la yahillu li muslimin ay yurawi'a muslima. Rawahu Abu Dawud. Rasulullah sallallahu alaihi wasallam menhalalte samrap nek mukmin menek, nek muslim menek. ដែលត្រូវបន្លាយអ្នកមូស្លីមម្នាក់ទៀតនៅក្នុងប្រសាសន៍ខ្លីរបស់ព្រះករីអល់ឡោះហ៊ូស៊ុបហានអាឡានេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាការថែរក្សាកិត្តិយសការថែរក្សាអារម្មណ៍របស់អ្នកមូស្លីមនិងការថែរក្សាប្រកាសផ្សេងៗទៀតដែលមានបញ្ជាក់នៅក្នុងច្បាប់សាសនាអ៊ីស្លាម វិជាកតបកិច្ចរបស់អ្នកមូស្លីមដូចគ្នាដែលត្រូវធ្វើចំពោះបងប្អូនមូស្លីមដូចគ្នាដូច្នេះការបន្លាយរ៉ាស៊ូលឡោះរំលឹកក្រន់តែជាការបន្លាយមួយដែលទោះបីជាក៏បន្លាយនោះក្នុងកម្រិតណាក៏ដោយក៏ត្រូវបានច្បាប់មិនអនុញ្ញាតដែរពីព្រោះវាជារូបភាពនៃការដែលធ្វើឲ្យអ្នកមូស្លីមនិងអ្នកមូស្លីមមើលមុខគ្នាមិនចំទេព្រោះតាមរយៈការបន្លាយនេះ យើងឃើញថាវាកើតឡើងនៅស្រ្តីទោះបីជាបុគ្គលដែលត្រូវគេបន្លាយឬក៏គេព្រមមានជាអ្នកដែលមានតួនាទីតូចតាចឬក៏ជាអ្នកដែលមានវណ្ណៈទាបយ៉ាងណាក៏ដោយប៉ុន្តែក្នុងអារម្មណ៍របស់គាត់ប្រកាសជាចងនៅគំនុំមួយដែលអាចនឹងគិតថាថ្ងៃណាមួយមានឱកាសគាត់នឹងសាររឿងអ្វីដែលគេធ្លាប់ធ្វើបាបគាត់តាមរយៈការបន្លាយឬក៏ព្រមមានទាំងអស់នេះដូច្នេះ ប្រសិនបើយើងមើលឲ្យឆ្ងាយពិតមែនទេភាសាដែលបន្លាយឬក៏ប្រសាដែលព្រមមាននេះសម្រាប់អ្នកព្រមមានក៏គិតថាវាជារឿងមួយសាមញ្ញរបស់គាត់ក៏ប៉ុន្តែវាមិនមែនជារឿងមួយសាមញ្ញទេប្រសិនបើច្បាប់សាសនាអ៊ីស្លាមបានរំលឹកថាហាមហើយនោះដូច្នេះវាគួរណាស់តែបុគ្គលម្នាក់ម្នាក់ត្រូវចេះគោរពសិទ្ធិគ្នាទៅវិញទៅមកព្រោះអ្វីដែលបុគ្គលម្នាក់ម្នាក់ទទួលបាននៅក្នុងកម្រិតជំនឿសាសនាអ៊ីស្លាម គឺបានមកពីអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកដែលប្រោសឲ្យដូច្នេះបើអ្នកដែលប្រោសឲ្យបានដាក់ច្បាប់ថាកុំប្រើអំណាចនោះឬក៏ប្រាំប្រើតួនាទីនោះដើម្បីធ្វើបាបអ្នកដទៃវាជាប្រការមួយដែលចាំបាច់អ្នកដែលទទួលបាននៅគុណបុណ្យបំណាច់ទាំងអស់នោះត្រូវតែគោរពតាមបើមិនដូច្នោះទេគាត់បានប្រតិបត្តិផ្ទុយពីអ្វីដែលបានអល់ឡោះបានប្រោសឲ្យហើយនឹងដាក់ច្បាប់មកជាមួយហើយ ហើយប្រកាសជាមិនស្ងប់ថាមិនមានសត្រូវទេចឹងទាំងអស់នេះជាការដាស់តឿនរំលឹកសម្រាប់អ្នកមូស្លីមគ្រប់គ្រប់រូបថាអ្វីដែលយើងមាននៅពេលបច្ចុប្បន្ននេះយើងចងចាំឲ្យច្បាស់ថាគឺបានពីអល់ឡោះជាម្ចាស់ហើយកាលណាអល់ឡោះឲ្យអល់ឡោះដកយកទៅវិញយ៉ាងស្រួលអត់មានលំបាកទេទោះបីជាអ្នកមានអំណាចមានទ្រព្យសម្បត្តិប៉ុន្មានក៏ដោយ ពេលដែលអល់ឡោះឲ្យដល់សង្ខារយើងសង្កេតឃើញហើយថាសែងយកទៅដាក់ក្នុងគុបុតទាំងអស់ហើយគ្មានអ្វីមួយឬក៏គ្មានអ្នកណាមួយអាចជួយបានទេពេលណាដែលយើងគិតដល់ចំណុចនេះក៏យើងត្រូវគិតថាអ្វីដែលច្បាប់បានណែនាំគឺដើម្បីកុំឲ្យមានវិបត្តិសេរីនៅពេលក្រោយពីព្រោះអ្វីដែលបានកើតឡើងពីកំហុសខុសឆ្គងកាលណាយើងមិនបានជម្រះសម្អាតវាមុនសេចក្តីស្លាប់ម្ដងទេនោះច្បាស់ជាមានវិបត្តិសេរីហើយដែលជាពិសេសរូបភាពនៃការបន្លាយគ្នា ឬក៏ប្រមានគ្នានេះឯងដែលវាបាននឹងកំពុងតែផុសផលនៅក្នុងបណ្ដាប់ដៃអ្នកដែលអល់ឡោះជាម្ចាស់បានលើកដំកើងនៅទុនយ៉ាងនេះគឺតែងតែប្រើរូបភាពនៃការប្រមានបន្លាយទៅលើអ្នកមូស្លីមដូចគ្នាដូច្នេះយើងត្រូវវិលទៅវិញថាឬក៏យើងបកក្រោយទៅមើលច្បាប់របស់សាសនាអ៊ីស្លាមគឺមិនត្រូវបានច្បាប់អនុញ្ញាតទេព្រោះជិះវៀងកុំឲ្យមានវិបត្តិសេរីបន្សល់ទុកនៅថ្ងៃក្រោយដែលយើងមិនអាចដោះស្រាយគ្នាបាន យេសុំព្រះអម្ចាស់សូមអល់ឡោះចងអល់បង្ហាញទឹកចិត្តសូមអល់ឡោះបង្ហាញបណ្ដាអ្នកដែលមានជំនឿឲ្យមានទឹកចិត្តជ្រះថ្លារវាងគ្នានឹងគ្នានិយាយដោយស្មោះត្រង់រំលឹកដោយស្មោះត្រង់ជៀសវាងបង្កប់នឹងការព្រមមានបន្លាយតាមរូបភាពផ្សេងៗហើយដែលវ៉ាសលនាប៊ីជីណាមុហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសលាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហិតាអាឡាវ៉ាបារកាតុហ៊ូ